بسم الله الرحمن الرحيم. الحمد لله رب العالمين، والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين. السلام عليكم ورحمة الله وبركاته. الحمد لله. ថ្ងៃនេះយើងចូលដល់ហាឌីសទី379តទៅទៀតនៅក្នុងគីតាបនេះ Kitab Riyadhus Shalihin. ហើយយើងតពីចំពោះមុនព្រោះតាមពិតទៅហាឌីសនេះគឺឡានបានលើកឡើងរួចមកហើយណាកាលពីលើកមុននៅក្នុងកញ្ជើពូកលើកមុនៗឯណោះណាប៉ុន្តែមូអ៊ីលីហ្វរ៉ាហ៊ីមហុលឡោះឬក៏អ្នកដែលរៀបរៀងគីតាបនេះឡើងគឺគាត់លើកហាឌីសនឹងឡើងមកម្ដងទៀតនៅក្នុងហាឌីសទី379នេះអញ្ចឹងឡានសូមលើកហាឌីសនឹងឡើងមកម្ដងទៀតដោយសារតែហាឌីសនេះវាចំចំណុចលេខរៀងទី379នៅក្នុងហាឌីសأبي هريرة رضي الله عنه عن النبي صلى الله عليه وسلم أن رجلا زار أخا له في قرية أخرى فأرسل الله على مدرجته ملكا فلما أتى عليه قال أين تريد؟ قال أريد أخا لي في هذه القرية قال فهل لك عليه من نعمة تربها عليه؟ قال لا غير أني أحببته في الله قال فإني رسول الله إليكبأن الله قد أحبك كما أحببته فيه នៅក្នុងហាឌីសនេះអញ្ចឹងលោកបានលើកឡើងការពីលើកមុនរបស់ហើយប៉ុន្តែលោកសូមលើកមកជាសង្ខេបនៅក្នុងកន្លែងនេះគឺនៅក្នុងហាឌីសអប៊ីហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡោះអានជាកាប់ណះនប៊ីសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានមានប្រសាសន៍ថាអានរ៉ាជូលានហ្សារ៉ាអខាន់លហូហ្វីកូរីយ៉ាតិនអ៊ូខ្រ៉ាមានបរិះម្នាក់ជាកាប់ណះមានបរិះម្នាក់គាត់បានទៅហ្សៀររ៉ាមិត្តភ័ក្តិរបស់គាត់នៅភូមិផ្សេងកតូលេងណាក៏ទៅសួរសោកទុក្ខមិត្តរបស់គាត់នៅភូមិមួយទៀតឯណោះ fa arsadallahu ala madrajatihi malaka នៅពេលនោះអល់ឡោះ subhanahu wa ta'ala ក៏បានបញ្ជូនមឡាយកាម្នាក់ឲ្យទៅថែរក្សាគាត់តាមផ្លូវមានថាទៅចាំគាត់នៅកណ្ដាលនៅពាក់កណ្ដាលផ្លូវឯណោះណាមឡាយកាហ្នឹងគឺតំណែងខ្លួនជាមនុស្សមិនមែនទៅទាំងរូបអាសាលមឡាយកាទេពីព្រោះមឡាយកានេះអល់ឡោះ ta'ala បង្កើតគាត់អំពីនួរវាខុសគ្នានឹងមនុស្សមនុស្សនប៊ីអាដាមអល់ឡោះតាឡាបង្កើតនប៊ីដៃអល់ឡោះនប៊ីអំប្រាប់ណាខូលីកាតិលមឡាអ៊ីកាទូមីននូរវ៉ាខូលីកាតលវ៉ាខូលីកលជានូមីម៉ារីជីមីននារវ៉ាខូលីកលអាដាមូមីម៉ាវូស៊ីហ្វាលាគុំអញ្ចឹងធាតដែលអល់ឡោះតាឡាបង្កើតនប៊ីបង្កើតមឡាយកានោះគឺអំពីនូរអំពីពលឺខូលីកាតិលមឡាអ៊ីកាទូមីននូរមឡាយកាត្រូវគេបង្កើតឡើងអំពីពលឺអញ្ចឹងពេលដែលមឡាយកានៅចាំពាក្យកដាផ្លូវនេះណាគឺគាត់តំណែងខ្លួនជាមនុស្សមិនមែនរូបរាងអាសាលរបស់គាត់នោះទេក៏ដូចជាមានមឡាយកាទៅជួបអ្នកទាំង3អ្នកនៅក្នុងសម័យបនុអ៊ីស្រាអែលម្នាក់ជាអ្នកពីការភ្នែកជាអ្នកកើតឃ្លងអ្នកជាអ្នកត្រងោលមិនមានសក់នោះទេទាំងនោះទាំងអស់ហ្នឹងគឺមឡាយកាទាំងអស់ហ្នឹងគឺមឡាយកាតំណែងខ្លួនជារូបរាងមនុស្សទៅជួបពួកគាត់អញ្ចឹងក្នុងហាឌីសនេះក៏អញ្ចឹងដែរមឡាយកាតំណែងខ្លួនដើម្បីចាំម្នាក់ហ្នឹងតាមពាក្យកណ្ដាលផ្លឹក fa arsadallahu ala madrajatihi malaka falamma ata alay នៅពេលដែលគាត់ទៅជួបមឡាយកាដែលចាំពាក្យកណ្ដាលផ្លឹកនោះក៏អីនៅទូរីតមឡាយកាក៏សួរគាត់មកវិញថាអ្នកតាំងទៅណាក៏ uridu akhan li fi hadhihi alqarya គាត់ប្រាប់ថាខ្ញុំចង់ទៅជួបបងប្អូនរបស់ខ្ញុំនៅភូមិហ្នឹងអ្នកអញ្ចឹងបងប្អូនរបស់គាត់នេះមិនមែនតែសំដៅទៅលើបងប្អូនបង្កើតទេ
គឺបងប្អូននៅក្នុងសាសនាអ៊ីស្លាមពីព្រោះអ្នកអ៊ីស្លាមនិងអ្នកអ៊ីស្លាមគឺជាបងប្អូននឹងគ្នាអ្នកមូមីននិងអ្នកមូមីនគឺជាបងប្អូននឹងគ្នាអល់ឡោះតាឡាបានប្រាប់នៅក្នុងអ៊ុលកុរអានអ៊ីនណាមលមូមីនូនអ៊ីខ្វះណាជាការប៉ុណ្ណាបណ្ដាអ្នកមានអ៊ីម៉ានគឺជាអ៊ីខ្វះគឺជាបងប្អូននឹងគ្នាអញ្ចឹងគាត់ទៅលេងបងប្អូនរបស់គាត់ដែលជាអ្នកអ៊ីស្លាមដូចគ្នានៅក្នុងភូមិហ្នឹងណាពួកគាត់ថាម៉េចគាត់ប្រាប់តម្លៃកាត់វិញណាអ៊ូរីឌូអខុនលីហ្វីហាធីលកូរីអរពេលអញ្ចឹងម្ល៉េះកាត់ដែលជាអ្នកតំណែងខ្លួននេះសួរត្រឡប់ទៅវិញថាហ្វហលលកអាលីហ៊ីមមីនញ៉ាមាទិនតរុបហាអាលីតើអ្នកមានចំពោះអ្វីចំពោះម្នាក់ហ្នឹងទេរហូតដល់អ្នកយកទៅសងគេវិញចង់និយាយថាអ្នកត្រូវការយកអ្វីទៅសងគេឬក៏យកចង់បានអីយកទៅឲ្យម្នាក់ហ្នឹងនៅកន្លែងភូមិនោះឬក៏មានការងារអ្វីដើម្បីទៅជួបអ្នកហ្នឹងទេព្រោះទៅហ្នឹងទៅទៅជួបម្នាក់ហ្នឹងនៅភូមិណាម្ល៉េះកាត់សួរថាទៅហ្នឹងទៅដើម្បីយកទៅសងគេឬក៏យកអ្វីឲ្យមួយឲ្យទៅម្នាក់ហ្នឹងឬក៏យ៉ាងម៉េចមានហាយ៉ាត់អីផ្សេងម្នាក់ហ្នឹងតបមកម្លាយកាត់វិញថាឡាមិនមែនចឹងទេហ្គៃរ៉ានីអះបាបទូហ្វីឡានោះគឺខ្ញុំស្រឡាញ់រាប់អានគាត់ដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាប៉ុណ្ណោះមានន័យថាគាត់ទៅលេងបងប្អូនរបស់គាត់នៅភូមិនោះគឺក្នុងគោលបំណងអ៊ីខ្វ៉ាហ្វីលអ៊ីស្លាមគាត់ស្រឡាញ់គាត់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាគាត់នឹកនៀគ្នាអានាគាត់រាប់អានគ្នាគាត់ទៅលេងនេះគឺដើម្បីបុព្វហេតុអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាមិនមែនផលប្រយោជន៍ទុនយ៉ាទេមិនមែនទៅដើម្បីខ្ចីលុយគេវិញឬក៏មិនមែនទៅដើម្បីយករបស់នេះរបស់នោះពីគេឬមើលក៏ដើម្បីទៅពឹងពាក់ការងាររកស៊ីជួយដល់ໄວអត់ទេគឺទៅលេងស៊ីរ៉ាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាតែប៉ុណ្្នឹងទៅសួរសោកតោកអាចថាក៏មិត្តភ័ក្តិរបស់គាត់នៅភូមិនឹងឈឺឬក៏យ៉ាងម៉េចយ៉ាងណាអីវល់ឡោះវ៉ាឡានសំខាន់គឺគាត់ទៅក្នុងបុព្វហេតុអល់ឡោះអ៊ីខ្លោសញ្ញាពូអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាសឡាញ់រាប់អានដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាហើយពេលអញ្ចឹងម្ល៉េះកាត់ប្រាប់មកវិញថាអញ្ចេះថាកលហ្វអ៊ីននីរ៉ស៊ូលុលឡោះអ៊ីលីប្រាប់ថាជាការប៉ុណ្ណាខ្ញុំនេះគឺជារ៉ាស៊ូលរបស់អល់ឡោះដែលទ្រង់បញ្ជូនមករោគអ្នកនេះមានន័យថាប្រាប់ថានឹងហើយគឺជាម្លាយកាត់ព្រោះជារ៉ាស៊ូលរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាប៉ុន្តែតំណែងខ្លួនទេបិអានឡោះកតអហាប់បកជាការប៉ុណ្ណាអល់ឡោះតាឡាស្រឡាញ់ឯងហើយម្លាយកាត់ប្រាប់ថាអល់ឡោះតាឡាស្រឡាញ់ចំពោះបរិសម្នាក់ដែលចង់ទៅស៊ីរ៉ាស់មិត្តភ័ក្តិរបស់គាត់នៅភូមិនោះអល់ឡោះតាឡាស្រឡាញ់គាត់នេះហើយម្លាយកាត់ប្រាប់ហើយបានណឡោះកត់អះបកម៉ាអះបបតហូហ្វីប្រៀបបានដូចជាអ្នកស្រឡាញ់រាប់អានម្នាក់ហ្នឹងក្នុងបុព្វហេតុត្រង់យ៉ាងដូច្នោះដែរអញ្ចឹងដោយសារតែយើងស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាក្នុងបុព្វហេតុអល់ឡោះមិនគិតមានគិតក្រមិនគិតផលប្រយោជន៍លោកីទេគិតបុព្វហេតុអល់ឡោះក្នុងផ្លូវរបស់អល់ឡោះស៊ុបហានាហ៊ូវ៉ាតាឡាអ៊ីខ្លោសចំពោះត្រង់នឹងស្រឡាញ់មកចំពោះយើងវិញត្រង់ស្រឡាញ់យើងដោយសារតែយើងស្រឡាញ់រាប់អានគ្នាដើម្បីអល់ឡោះដើម្បីត្រង់ស៊ុបហានាហ៊ូវ៉ាតាឡាពីព្រោះកន្លែងនេះម្លាយកាត់ប្រាប់ច្បាស់បំផុតណាហ្វអ៊ីននីរ៉ស៊ូលុលឡោះអ៊ីលីកបីអានឡោះកតអហាប់បកកម៉ាអហាប់បតហ៊ូហ្វីអញ្ចឹងការដែលយើងស្រឡាញ់រាប់អានគ្នាជាមួយអ្នកនេះឬក៏ជាមួយអ្នកនោះមិនឃើញផលប្រយោជន៍លោកីទេមិនចង់បានប្រការនេះឬក៏មិនចង់បានអ្វីមួយទេចង់បានតែការរិះដោះអានពីអល់ឡោះចង់បានតែការកហៅថាសន្តោសប្រណីឬក៏អ៊ីខ្លោសទៅចំពោះអល់ឡោះតាឡាក្នុងការរាប់អានគ្នានេះណាអល់ឡោះសាឡាឆ្លាញ់មកចំពោះច
ំពោះយើងវិញយ៉ាងហ្នឹងគឺជាលទ្ធផលដ៏ធំធេងពីអល់ឡោះស៊ូបហានាក្រាន់តែយើងនៀតនៅក្នុងចិត្តរបស់យើងណាយើងស្រឡាញ់គ្នាដើម្បីអល់ឡោះរាប់អានគ្នាដើម្បីអល់ឡោះអញ្ចឹងការរាប់អានគ្នារវាងយើងនិងគាត់នោះមានភាពយូរអង្វែងណាតែបើរាប់អានឃើញតែផលប្រយោជន៍ទុនយ៉ាអស់ផលប្រយោជន៍ទុនយ៉ាទៅគឺឈប់រាប់អានដោយសាររាប់អានឃើញតែប្រការហ្នឹងអញ្ចឹងយើងរាប់អានគ្នាណាដើម្បីអល់ឡោះស៊ូបហានាហូវ៉ាតាឡាយេខ្លោសណាយើងត្រូវដាក់ចិត្តថាអ្នកអ៊ីស្លាមគឺជាបងប្អូនណាពពកអល់ឡោះតាប្រាំអល់កូរ៉ានដែលលើកឡើងមិញណាអ៊ីនណាមលមូមីនូនអ៊ីខ្វ៉ាហ្វអស្តិហ៊ូបៃណអខ្វ៉ៃគុំរហូតដល់ចប់អាយាកូរ៉ានហ្នឹង هذا وصلى الله على نبينا محمد وعلى آله وصحبه وسلام عليكم ورحمة الله وبركاته